រៀនបាត់រៀនបាទកុំកងហូសខ្នាតកុំផ្លាត់ខុសផ្លូវកុំភ្លឿនភ្លេចម៉ែកុំប្រែហូសអើឃើញចាស់សបស្គើកុំស្ើមើងងាយបនតុនអាត្មាខ្លាចមេខ្លាចបាខ្លាចតាខ្លាចយាយបំរើមហាក្សត្រប្រយ័តស្ដេចទៀយពាកពុតទំនាយរលីគេឈ្មោះបាត់ដកស្រង់ចេញពីច្បាប់ល្បើកថ្មីរបស់រដ្ឋាក្រមងុយវគ្គទី10និងទី11អញ្ចឹងដំណាប់នេះតែងដល់ប្រសបត្តិកកតេតើបងប្អូនគឺដូចជាសាសនសឺ ន <seil gutific filtrate> ឹង pues គាត <coughs> <yarat flats> <t første> ់ជំរុញសិក្សាឬក៏អ្នកតាមតានចង់ចេះតែងកំណាបត់កកតេដែរទេតោះតានបានបងប្អូនមកខែពីយូ បាទរីករាយស្វាគមន៍មកកាន់ខ្ញុំបាទរុវេសនាជាគ្រូបរៀននៅវិទ្យាល័យខុនសែនភាសាបកគងផ្នែកអសរសាស្ត្រខ្មែរនៅក្នុងឆាណែលរបស់ខ្ញុំបាទគឺ Khmer Learning ដែលមានវីដេអូទាក់ទងជាមួយនឹងវិជ្ជករអសរសិលកម្ដាប់ស្នេហ៍តាំងពីថ្ងៃជីដីនេះពុយលពីផងដែរដើម្បីទទួលបាននូវវីដេអូក៏ដូចជាលើកទៅចិត្តដល់ admin បងប្អូនសន្សំសេះក៏ដូចជាអ្នកតាមដានអាចចុច subscribe អ្នកមួយបាទរួចចុចសញ្ញាកណ្ដឹងទៅដើម្បីទទួលបាននូវព័ត៌មានបន្ថែមសម្រាប់ពរមិមអត់អាចទាក់ទងខ្ញុំមករុវេសនាតាមលេខ 244 783 093 26163 099990និង616បាទជាធម៌នេះគឺយើងនឹងពំឥតទាក់ទងជាមួយនឹងការតែងកំណាបបទកកតេបាទតើបទកកតេមានយ៉ាងណាបើកកតេមានថាដំណើរក្អែកបាទធម៌នេះយើងត្រូវមើលកំណត់តាងសិនថាតើកំណត់តាងបទកកតេមានន័យខ្លះបាទអញ្ចឹងយើងមើលទៅនេះជាកំណត់តាងនៃបទកកតេក្នុងមួយវគ្គគឺមាន អ7 clear ហើយ clear 1មួយសិតតែមាន4ជាងទាំងអស់បាទចឹងការជួនយើងមើលការជួនញឹមគូកំណុសស1គឺជាងទី4នៃ clear ទី1ជួននឹងជាងទី4នៃ clear ទី2ហើយជាងទី4នៃ clear ទី3ជួននឹងជាងទី4នៃ clear ទី5ហើយជួននឹងជាងទី4នៃ clear ទី6បាទនេះជួនក្នុងវគ្ហើយឆ្លងវគ្ជំទី៦មួយទៀតបាទគឺ បាទរាសាជួនក្នុងវគ្គដដែលគឺភៀងទី4ក្នុងឃ្លាទី1ជួនក្នុងភៀងទី4នៃឃ្លាទី2បាទរិយឆឡងវគ្គយ៉ាងមើវគ្គបន្ទាប់គឺភៀងទី4នៃឃ្លាទី7ក្នុងវគ្គទី1បាទយើងទៀតទី1ជួនក្នុងភៀងទី4នៃឃ្លាទី3ក្នុងវគ្គបន្ទាប់ឬវគ្គទី2បាទអញ្ចឹងរាសាជួនក្នុងវគ្គបាគេគឺភៀងទី4នៃឃ្លាទី5ជួនក្នុងភៀងទី 4នៃឃ្លាទី3បាទឬក៏ព្យាងទី4នៃឃ្លាទី3ជួននឹងព្យាងទី4នៃឃ្លាទី5ហើយជួននឹងព្យាងទី4នៃឃ្លាទី6បាទមួយទេរៀង completh ណាស់បាទហ្នឹងគេអាចជួនកបាឬមិនជួនកបាដែរតើបើយើងជួនគឺល្អអព្ភដូចត្រង់ព្យាងទី4នៃឃ្លាទី4បាទជួននឹងព្យាងទី2នៃឃ្លាទី5បាទហ្នឹងគេអាចជួនកបាឬមិនជួនកបាតោះឯងមើលទីហោបងប្អូននេះគឺរៀនបត់រៀនបាទបាទ ចឹងយើងមើលអឺបាទនេះគឺជួរក្នុងក្រណាតបាទបាទហ្នឹងទៅជៀងទី4នៃក្លៀទីអឺជៀងបាទជៀងទី4នៃក្លៀទី1ជួរក្នុងក្រណាតជៀងទី4នៃក្លៀទីទី2បាទនេះផ្លូវជៀងទី4នៃក្លៀទី3ជួរក្នុងអ៊ើជៀងទី4នៃក្លៀទី5ហើយជួរក្នុងជៀងជួរក្នុងស្កៅជៀងទី5នៃក្លៀទី6បាទខ្ញុំដាក់ជួនចាំមកបាទជួរក្នុងវាអស់ហើយហើយយើងអាច ចាកមួយទៀតម៉ែអាចជួននឹងប្រែគឺមានថានៅត្រង់ព្យាងទី4នៃឃ្លាទី4ជួននឹងអាចជួននឹងព្យាងទី2នៃឃ្លាទី5ដែរណាបាទអាចឆ្នៃទៅនឹងមកបាទហើយយើងមានឃើញងាយងាយគឺព្យាងទី4នៃឃ្លាទី7ក្នុងវៈទី1ហ្នឹងជួននឹងយាយនៅក្នុងឃ្លាទី4នៃអឺវៈព្យាងទី4បាទសំសតព្យាងទី4នៃឃ្លាទី3ក្នុងវៈទី2បាទឬវាបន្ទាប់ទៀតប៉ុណ្្នឹងទេ អើឥឡូវខ្ញុំសង្ខេបឡើងវិញធៀបធងជាមួយក្នុងកំណត់8មិញហ្នឹងដើម្បីឲ្យលំអិតណាមមីខ្ញុំពន្យល់រៀងមើលតាមកំណត់តាងឥឡូវខ្ញុំសង្ខេបឡើងវិញថាតើប័តកកតហ្នឹងមានកង្វះខាប់យ៉ាងម៉េចដែរអញ្ចឹងប័តនេះក្នុងវគ្គមាន7ឃ្លាហើយឃ្លានីមួយៗមាន4ជាងបាទ4ជាងចេះណាប់ជួនយើងជ័យជួនក្នុងវគ្គឆ្លងវគ្គបាទនេះជួនក្នុងវគ្គគឺមានន័យថាជាងទី4នៃឃ្លាទី1ជួនក្នុងជាងទី4នៃឃ្លាទី2 ហ yeah! <coughs> <coughs> ើយផ្ជាងទី4នៃឃ្លាទី3ជួននឹងផ្ជាងទី4នៃឃ្លាទី5ហើយជួននឹងផ្ជាងទី4នៃឃ្លាទី6ទៀតបាទចំណាំអញ្ចឹងមានថាតំណាំពិសេសគឺត្រង់ផ្ជាងទី4នៃឃ្លាទី4ជួននឹងផ្ជាងទី2នៃឃ្លាទី5បាទកន្លែងហ្នឹងយើងចង់ជួនក្បាលឬមិនជួនក្បាលមកតែបើជួនទៅតែល្អប្រហែលធ្វើឲ្យកំណត់យើងកាន់តែពីរោះបាទចិនណាប់ជួនមួយទៀតគឺចិនណាប់ជួនឆ្លងវគ្គ ចឹងយើងគំភ្លេចណាកំណាបគឺមានក្នុងវគ្គនិងឆ្លងវគ្គគឺរក្សាបែបហ្នឹងរហូតតរ៉ាយើងឈប់តែឯងណាដល់បញ្ចប់តែម្ដងចឹងភៀងទី4នៃឃ្លាទី7ក្នុងវគ្គទី1ជួនក្នុងភៀងទី4នៃឃ្លាទី3ក្នុងវគ្គទី2ឬវគ្គបន្ទាប់បាទតោះក៏បើយូយើងទៅមើលចង្វាក់របស់វាបោះនេះមានចង្វាក់มันលើកมันដាក់តែរន្ធធនរន្ធធនមានតំណងដូចជាដំណើរក្អែកលូតឲ្យទម្លាក់សំឡេងលើភៀងទី2រៀងរាល់ឃ្លា បាយកាតើបត់កកតគេប្របះយ៉ាងម៉េចតោះតํานានទាំងអស់គ្នាគេយកបត់នេះទៅប្រើសម្រាប់ពរណានពីទីកន្លែងទូអង្គធម្មជាតិពិសេសគេយកទៅប្រើនៅក្នុងពិធីផ្ដើមរឿងពេលខ្លះក៏វីក៏យកបត់នេះទៅប្រើក្នុងការសំដែងទស្សខោផងដែរប្រតែពេលខ្លះក៏គេឃើញយកបត់នេះទៅប្រើនៅក្នុងការអប់រំណែនាំផងទីផងដូចជាក្នុងតេតងច្បាប់ល្បើកថ្មីឬច្បាប់គុណចៅជាដើមបាទឥឡូវពរណានទីកន្លែងអាចថាអីយ៉ាងចឹងនិយាយពីរដ្ឋពិសេសទីតាំងណាមួយចឹងណា បាទទូអង្ជា័យរពីមនោឬក៏បកគោណាមួយធម្មជាតិអាចទិទេសភាពឬអ្វីជំវិញខ្លួនយើងអក៏ផ្ដើមរឿងមកថាក្នុងអសសើរសម័យកណ្ដាគេច្រើនតែយកទៅតែងជាអត្ថបទអសសើរអឺបើសិនជាជាងចង់ផ្ដើមរឿងញ៉ៃអាចប្រាប់បាត់កកតេទាំងដែរគេពីឆឹងគេប្រើនឹងការផ្ដើមឬដំបងណាណាបាទអឺអញ្ចឹងយើងអាចប្រាប់បាត់នេះសំ័យសំដែងមនោចេតនាទុកសោកបើយើងបានថောင်းដែរបាទ ជាកាតព្វកិច្ចជាមួយនឹងការបង្ហាញនេះដែរសូមបញ្ចប់ត្រឹមនឹងបើសិនជាបងប្អូនមានចំណល់អាចខមមិនសួរបន្ថែមបានបាទតែកុំភ្លេចណាកុំភ្លេចយកអនុវត្តផងដើម្បីឲ្យការតែល្អប្រសាការតែស្ទូចម្រៀងណាបើយើងគួរតែមើលប៉ុណ្ណឹងវាមិនធនអស់ទេជាងត្រូវទៀនទីឲ្យអនុវត្តបន្ថែមទៀតដើម្បីបង្កើនសមត្ថភាពបាទព្រោះបើយើងគួរតែរៀនតាមយុវន័យវាមិនគ្រប់គ្រាន់ទេតោះឲ្យយើងហៅថាអនុវត្តណាអនុវត្តគឺត្រចានជាអាចអនុវត្តមួយថ្ងៃមួយវគ្មួយថ្ងៃវាក៏បានណា ជិះទៅឲ្យតើយើងផ្លេចខ្លួនចឹងយើងរៀនសេទៅវាអាចនឹងជួយធ្វើឲ្យស្ម័គ្រទីពីសេកំណាពរបស់យើងហ្នឹងតាមតម្រូវបក្សហើយយើងអាចមានឱកាសទៅប្រឡងវិញ្ញាសាណใดនៅក្នុងស្ថាប័នជាតិឬក៏ស្ថាប័នអឺទទួលជ្រពើក្នុងទីឬក៏ទទួលក្នុងតាមសហគមន៍យើងណាបើស្មាននេះមានការប្រឡងវិញ្ញាសាកំណាពវាជាឱកាសស្នត់ជាងដែរបាទហើយយើងអាចនឹងមានឱកាសទៅរៀនជាក្រវៃនិពុនឬក៏ទៅរៀនជានៅនិពុនអញ្ចឹងណាបាទនឹងឲ្យ ថ្ងៃនេះបន្តនេះសូមបងប្អូនក៏ដូចជាអ្នកតាមដានជាយានទាំងអស់គ្នាដើម្បីមិនកើនសមត្ថភាពណាបាទជួបគ្នានៅឱកាសក្រោយបាទហើយកុំភ្លេចចុច Subscribe ផងដើម្បីទទួលបាននូវព័ត៌មានឬក៏វីដេអូថ្មីថ្មីបន្តទៀតបាទសូមអរគុណច្រើនជួបគ្នានៅវីដេអូបន្តទៀត